ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ខ្ញុំផងដែរគឺនេះខ្ញុំសូមបណ្ដាលនាំផលិតផលសំខាន់សំខាន់ដែលមាននៅក្នុងរោងចក្រតរបស់លោកគ្រូសួរសេងហួរចាស់គឺចង់បញ្ជាក់ជូនដល់ពុកម៉ែបងប្អូនបានស្គាល់ជាមួយនឹងស្រែសមុទ្រ spirulina ពុកម៉ែបងប្អូនណាថាមានបញ្ហាទឹកដងបាក់ទឹកដងផ្អែមលើឈាមរំសាច់ដូចទីក៏ពេលពវៀនដល់ strength ជាងទូទៅគឺគាត់អាចជ្រើសរើសប្រាប់បានជាមួយនឹងឱសថប្រាស្រែសមុទ្រ spirulina ចាស់រីឯតម្លៃវិញកន្លះគីឡូ50ដុល្លារ1គីឡូ100ដុល្លារទិញ2គីឡូថែមជូនកន្លះគីឡូទិញ3គីឡូថែមជូន1គីឡូទិញ5គីឡូថែមជូន2គីឡូចាស់ពុកម៉ែបងប្អូនណាខ្លះដែលមានបញ្ហាចាស់ទល់លីមួកពិបាកក្នុងការវត្តជើងពីរថ្ងៃវត្តជើងម្ដងបញ្ហាឡើងគីឡូខ្លាំងប្រាប់លោកផោអត់ច្រើនឲ្យនៅតែមិនស្រាក់នៅតែមិនទួតបានផោចាស់គឺឲ្យបដូរបំប្រែជាមួយដំណាក់ថ្នាំបានក្នុងមួយប្រអប់មាន30កញ្ចប់តូចអាចស្រក់ពី4ទៅ5គីឡូរីអាចតម្លៃវិញមួយប្រអប់30ដុល្លារទិញ2ប្រអប់60ទិញ2ប្រអប់គឺមានការថែមជូនមួយប្រអប់ភ្លាមចាពុកម៉ែបងប្អូនណាខ្លះដែលមានបញ្ហាចាកាយឆ្នាំហើយបន្តែគ្មានកូនម្ដាយមកបញ្ហាខ្សោយគ្រឿងខ្សោយប្រភេទឈាមក្តៅសំបកក្តៅនិងបញ្ហាស្លាប់មួយចំនួនខ្លួននិងបញ្ហាទូទៅគឺគាត់អាចជ្រើសរើសប្រាក់បានជាមួយនឹងអសរប្រាណីលឿងសម្រាប់ឆ្នាំឈើមួយកញ្ចប់30ដុល្លារទិញ2កញ្ចប់60ទិញ2កញ្ចប់គឺមានការថែមជូនពុកម៉ែបងប្អូនមួយកញ្ចប់ភ្លាមសម្រាប់ស្រែសម្រាប់មេលីងក៏ដូចគ្នាដែរមកដល់30ដុល្លារទិញ2 10 60ទិញ2 10គឺមានការថែមជូនពុកម៉ែបងប្អូនមួយដបភ្លាមពីគ្នាដែរចាពុកម៉ែបងប្អូនដែលចង់ជឿរកផលិតផលដែលនៅក្នុងរោងចក្រតបរបស់លោកគ្រូសួរសេងហួរចាគឺធ្វើការខំនេះក៏បានចលែកខារោងចក្រតតែម្ដងធ្វើការឆាត់ចុះផេកដែលមានឈ្មោះថាសួរសេងហួរទាំងអសាខ្មែរនិងអសាអង់គ្លេសសូមបញ្ជាក់រកផលិតផលដែលនៅក្នុងរោងចក្រតបរបស់លោកគ្រូសួរសេងហួរចាធានាទាំងអំណាចធានាទាំងគុណភាពមានច្បាប់ពេញលេញពិសេសក្រសួងសុខាភិបាលសូមអរគុណ senghour